certify certify បើប្រែថាបញ្ជាក់ឬក៏ទទួលស្គាល់ក្រុមហ៊ុនមួយគេបញ្ជាក់ថាអ្នកណាម្នាក់ជាបុគ្គលិករបស់គេគេ certify អញ្ចឹងថា this is to certify that Mr. A is employed by ស្ថាប័ន B នេះសូមបញ្ជាក់ថាលោក A ជាអ្នកដែល employ ជាបុគ្គលិកនៅស្ថាប័ន B អញ្ចឹងទទួលស្គាល់ទទួលស្គាល់អបថាតើសញ្ញាបត្រយើងទទួលស្គាល់ឲ្យក្រសួងអប់រំឬក៏អត់អញ្ចឹងតើសញ្ញាបត្រយើង certified by ក្រសួងអប់រំឬក៏អត់អីអញ្ចឹងហើយ challenge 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 បើប្រតិដេញដោលលបងចំណេះសួរឬក៏ចង់ប្រកួតចង់អីអានឹងគេហៅ challenge change and then change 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 បើប្រែថាបដូរដូរឬក៏ផ្លាស់ឬក៏កែប្រែបដូរឧទាហរណ៍ថាយើងដូរលុយគេហៅ change ដែរតែប្រតិ exchange ដូររបស់មួយដាក់របស់មួយទៀតគេហៅបដូរក្នុងអត្តបទមួយយើងលុបកន្លែងនេះកែប្រែដាក់អសរផ្សេងទៀតអានឹងគេហៅបដូរដែរនេះគេហៅកែឬក៏បដូរ change charge charge បើប្រែចោតប្រកាន់គិតលុយឬក៏បញ្ចូលភ្លើងចោតប្រកាន់មានន័យថាម៉េចឧទាហរណ៍ថាអ្នកណាម្នាក់ charge អានឹង charge charge មានន័យថាអ្នកណាម្នាក់ត្រូវបានគេចោតប្រកាន់ពីកំហុសអីមួយឬក៏អ្នកណាម្នាក់ត្រូវបានគេចោតប្រកាន់ពីការប្រព្រឹត្តអំពើណាមួយអូខេហ្នឹងគេហៅចោតប្រកាន់គាត់ធ្វើអ្វីមួយខុសគេចោតប្រកាន់ពីរឿងតែគាត់ធ្វើគិតលុយឆាចមានន័យថាអូមកថាខ្ញុំទិញស្បែកជើងមួយគូគេគិតតម្លៃប៉ុន្មានដល់គេឆាចប្រមាណណាឆាចបើថាគិតលុយហាមិច do you charge me for this food តើអ្នកគិតលុយពីខ្ញុំប្រមាណចំពោះអាហារនេះគេហៅ5ដុល្លារអូខេចឹង5ដុល្លារយ៉ាងឆាចបើតែគិតលុយបញ្ចូលភ្លើងនឹងដងស្រឹងស្រាប់ណាបញ្ចូលទូរស័ព្ទមកឆាចជីង chase and the chase chase បើប្រែថាដេញដេញអូមកថាគេដេញបន្លែងគ្នានៅតាមវាលស្រែអានេះ chase ហើយឆ្មាដេញអឺឆ្កែដេញឆ្មាអានេះក៏ chase ដែរហើយអូមកថាគេដេញចោលអានេះក៏ chase ដែរ chase បើប្រែថាដេញអូខេយើងមើលឧទាហរណ៍ជាមួយគ្នាយ៉ាងមិញយើងពាក្យរៀនពាក្យ certify បើប្រែថាបញ្ជាក់ឬក៏ទទួលស្គាល់អញ្ចឹង mini school certify professor to teach course due to the accredited due to accreditation require requirement okay mini school certify professor to teach courses due to accreditation requirement អញ្ចឹង certify បើប្រែថាបញ្ជាក់ឬក៏បើកន្លែងនេះបើប្រែថាទទួលស្គាល់ទទួលស្គាល់ក្នុងនេះគឺទទួលស្គាល់ឲ្យចូលបង្រៀនអញ្ចឹងណាអញ្ចឹង many professor many school សាលាជាច្រើនអូខេយើងមើលអស់នេះសាលារៀនជាច្រើនទទួលស្គាល់សាស្ត្រាចារ្យ professor to teach course មានថាបង្រៀននៅមេរៀនទាំងអស់ហ្នឹង due to បង្រៀនមេរៀនដោយសារតែឬក៏អាស្រ័យទៅលើ accreditation requirement មានន័យថាលក្ខខណ្ឌនៃគុណភាពអប់រំគេកំណត់ថាកម្រិតប៉ុណ្ណាប៉ុណ្ណាដែលគេអាចយកឲ្យបង្រៀនបានគឺក៏គេទទួលស្គាល់ឲ្យបង្រៀនបានគឺគេយកអានឹងជាមូលដ្ឋានអញ្ចឹងគេ certify មានថាគេទទួលស្គាល់ដោយផ្អែកទៅលើ accreditation requirement ឬលក្ខខណ្ឌនៃគុណភាពអប់រំ New director challenges the staff for how to sell more about how to sell more អញ្ចឹង new director challenges the staff about how to sell more challenge បើប្រែថាម៉េចសួរដេញដោលចង់ប្រកួតឬក៏សួរសាក់លបងគង្គំណងក៏សួរនឹងដើម្បីជួយឲ្យបុគ្គលិកចេះគិតចេះអីឲ្យបានច្រើនជាងមុនថាតើធ្វើម៉េចឲ្យលក់ឬក៏ធ្វើអីម៉េចឲ្យការងារប្រសើរជាងមុនគេដឹងគេហៅនាយកថ្មីបានសួរដេញដោល new director challenge បានសួរដេញដោលបុគ្គលិក the staff about how to sell more អំពីរបៀបនៃការលក់ឲ្យបានច្រើនជាងមុនអញ្ចឹងណាគាត់ទៅការងារថ្មីគាត់ចង់ទេបុគ្គលិកគាត់អញ្ចឹងគាត់សួរថាម៉េចធ្វើម៉េចឲ្យលក់បានប្រសើរជាងមុនធ្វើម៉េចឲ្យអតិថិជនស្រឡាញ់កប្រដាក់ផលិតផលរបស់យើងអញ្ចឹង New director ហ្នឹងគាត់សាក់សួរគាត់ថា State employee must change their attitude with the modern society អញ្ចឹង change មកវិញថាម៉េចផ្លាស់ប្ដូរមែនទេមិញអញ្ចឹងបុគ្គលិករដ្ឋ State employee អញ្ចឹងបុគ្គលិករដ្ឋmust ត្រូវតែផ្លាស់ប្ដូរ must change ត្រូវតែផ្លាស់ប្ដូរអេរិយាបថ
attitude របស់ពួកគេរបស់ខ្លួននៅក្នុងសង្គមទំនើបក្នុងសង្គមការងារទំនើបចឹងអញ្ចឹងណាចឹងក្នុងសង្គមការងារទំនើបបើសិនជាគាត់អត់ផ្លាស់ប្ដូរអិរិយាបថរបស់គាត់គាត់ទេគាត់មិនអាចធ្វើការជាមួយសង្គមទំនើបបានទេព្រោះអង្គនេះដឹងហើយថាstate employee គាត់ធ្វើការយឺតគាត់ធ្វើការដល់ថាមិនដូចថាមិនប្រឹងប្រែងមិនលះលួនអីចឹងតែគាត់ធ្វើតាមតំណាចឹងបើសិនជាក្នុងស្ថាប័នបច្ចុប្បន្នបច្ចេកាសការងារទំនើបញៀនធ្វើអញ្ចឹងអត់បាននេះគឺគេនឹងអត់អនុញ្ញាតឲ្យធ្វើបន្តអញ្ចឹង state employee must change their attitude with the modern society អញ្ចឹងបុគ្គលិកគាត់ត្រូវតែផ្លាស់ប្ដូរអរិយប័ត្ររបស់គាត់របស់ខ្លួនក្នុងសង្គមការងារទំនើប Mr. Dara was arrested and charged with the murder អញ្ចឹងឆាចបែបតែមិញចោតប្រកាន់មែនទេចោតប្រកាន់គឺចោតពីបទអីមួយចោតប្រកាន់ with the murder ចោតប្រកាន់ពីបទឃាតកម្មឬក៏សំសម្លាប់អញ្ចឹងលោកដាណាត្រូវបានចាប់ខ្លួន Mr. Dana was arrested ត្រូវបានចាប់ខ្លួន and charged នឹងចោតប្រកាន់នឹងត្រូវបានចោតប្រកាន់ទាំងឡាយហ្នឹងណាពីបទមនុស្សឃាតពីបទសម្លាប់មនុស្សគាត់សម្លាប់មិនសម្លាប់មិនទាន់ដឹងទេប៉ុន្តែគេចាប់ខ្លួនគាត់និងចោតប្រកាន់គាត់ពីបទសំសម្លាប់អូខេអញ្ចឹង charged បើប្រែថាចោតប្រកាន់ charged with ប្រែថាចោតប្រកាន់ពីបទពីបទសម្លាប់មនុស្សពីបទគំរាមកំហែងពីបទមើលងាយគេឧទាហរណ៍អញ្ចឹងទៅThe cat chases the mouse. The cat chases the mouse, but couldn't catch it. Chma deng kandol chase bao phai deng ne mai ne. Chma deng kandol, pantai mon a chap kandol ban te na. But couldn't catch it. Pantai mon a chap ban khai ri pi me rian mon ha tu catch bao phai chap. Tae pantai mon a chap kandol ban te. Choose and choose bao phai chreu rơ.នេះពាក្យថ្មីទៀតជ្រើសរើសឬក៏សម្រេចចិត្តឬក៏ស្ម័គ្រចិត្តអមថា I choose someone I choose Mr. A to work with me ខ្ញុំជ្រើសរើសលោក A ដើម្បីធ្វើការជាមួយខ្ញុំ I choose to come to work at 7ខ្ញុំជ្រើសរើសដើម្បីមកធ្វើការហើយខ្ញុំសម្រេចចិត្តដើម្បីមកធ្វើការមកប៉ុណ្ណឹងគឺ I choose to be a committee ខ្ញុំស្ម័គ្រចិត្តធ្វើជាអញ្ចឹងណាធ្វើជាគណៈកម្មការឧទោសអញ្ចឹងទៅអញ្ចឹង choose បបែរតែជ្រើសរើសឬក៏សម្រេចចិត្តឬក៏ស្ម័គ្រចិត្តអត្តន័យនឹងស្តៀងគ្នាជ្រើសរើសកាលណាជ្រើសរើសគឺមកវិញស្ម័គ្រចិត្តមែនទេកាលណាសម្រេចចិត្តមែនតែយើងស្ម័គ្រចិត្តកាលណាស្ម័គ្រចិត្តមែនតែយើងជ្រើសរើសអញ្ចឹង choose បបែរថាជ្រើសរើសសម្រេចចិត្តឬក៏ស្ម័គ្រចិត្ត chop អានតែ chop chop បបែរថាពុះពុះអស់ហ្នឹងហាន់សាច់ហាន់បន្លែចិតសាច់ចិតបន្លែចិតសាច់ចិតអីផ្សេងៗទៀតកាប់អស់កាប់ឈើអញ្ចឹងទៅអញ្ចឹង chopcycle គូរង្វង់ឬក៏ដើរជុំវិញឬក៏ព័ទ្ធជុំវិញគូរង្វង់អមយើងគូរង្វង់អមយើងពេលយើងប្រឡងយកគូរង្វង់ថាអស់រើសយកណាណាគូរង្វង់ឬក៏យើងគូរង្វង់អីមួយឬក៏យើងដើរជុំវិញកន្លែងណាមួយគេហៅ cycle កិច្ចសព្ទអត់អស់នេះសកិច្ចសព្ទទាំងអស់ណា site បើថាដកស្រង់មិនថាអ្វីដែលយើងដកស្រង់ឬក៏យើងយងពីនេះអានេះសំដៅទៅលើការសរសេរអត្ថបទអីផ្សេងៗឬក៏សរសេរមេរៀនឬក៏សរសេរនៅគេហៅថាសារណាយើងដកស្រង់ពីគេពីប្រភពដើមណាមួយយើងយកមកដាក់មកវិញដាក់ប្រាប់គេថានេះជាប្រភពដើមរបស់ព័ត៌មានរបស់យើងហៅ site claim អះអាងឬក៏ទាមទារឬក៏តវ៉ាណា claim ណាអះអាងទាមទារអះអាងថាខ្ញុំជាមនុស្សបែបម៉េចអះអាងថាខ្ញុំអាគួរតែបានមិនទៀមទាថាអូខេអានោះត្រូវតែបានមកខ្ញុំនេះយ៉ាងតវ៉ាដូចគ្នាណា claim យើងនឹងមានឧទាហរណ៍នៅផ្នែកខាងក្រោយ claps ឬក៏ clap បើប្រែថាទេះដៃប៉ែហ្នឹងណាអូខេអញ្ចឹងទេះដៃអូខេយើងចូលដល់ឧទាហរណ៍មិញរៀនពី choose បើប្រែថាមិនជ្រើសរើសស្ម័គ្រចិត្តឬក៏មិនមួយទៀតគឺសម្រេចចិត្ត you can choose one of themអញ្ចឹងឯងអាចជ្រើសរើសម្នាក់ក្នុងចំណោមពួកគេអញ្ចឹងម្នាក់គ្នាគេអត់ច្រើនយើងអាចជ្រើសរើសយកម្នាក់ណាមួយមកធ្វើការជាមួយយើងឬក៏អាចជ្រើសរើសណាមួយមករៀបការជាមួយយើងអញ្ចឹងណា you can choose but that ស្នេហាមិនអញ្ចឹងទេគ្រាន់តែថានេះឧទាហរណ៍ទេណាព្រោះស្នេហាគឺត្រូវការការពិចារណាវិញទៅមកមិនអាចតែមនុស្សម្នាក់ទៅជ្រើសរើសបានទេអញ្ចឹង you can choose one of them ឯងអាចជ្រើសរើសម្នាក់ក្នុងចំណោមពួកគេឬក៏បើសិនតែគេនិយាយពីអីវ៉ាន់វិញគេថាឯងអាចជ្រើសរើសយកមួយក្នុងចំណោមអីវ៉ាន់ទាំងអស់ហ្នឹងអញ្ចឹងណា You can choose one of them I start crying
when I am chopping the onion. Okay, I start crying when I am chopping the onion. ខ្ញុំចាប់ដើមយំពេលដែលខ្ញុំហាន់ខ្ទឹមណា onion ខ្ទឹមខ្ទឹមបារាំង អញ្ចឹងខ្ញុំចាប់ដើមយំពេលដែលខ្ញុំហាន់ខ្ទឹមបារាំងយំនឹងភាសាខ្ទឹមកណ្ដាស្រាំងឈួលនឹងគាត់ស្រក់ទឹកភ្នែកណាតែគាត់ថាយំតែប្រៀបថាខ្ញុំចេញទឹកភ្នែកពេលដែលខ្ញុំហាន់ខ្ទឹមបារាំង I'm start crying when I am chopping the onion. Please I call the right answer. Okay, please I call the right answer. So I call មិនថាម៉េចគូរង្វង់តែប៉ັດគូរង្វង់ក្នុងនេះមានន័យថាជ្រើសរើសក្នុងអត្ថន័យជ្រើសរើសអញ្ចឹងចូលជ្រើសរើសចម្លើយត្រឹមត្រូវឬក៏ចូលគូរង្វង់នៅចម្លើយដ៏ត្រឹមត្រូវសូមគូរង្វង់នៅចម្លើយដ៏ត្រឹមត្រូវអូខេអញ្ចឹង cycle បបែកតាគូរង្វង់តទៀត the presenter cite the author very well the presenter បបែកថាអ្នកនេះអ្នកធ្វើបទបង្ហាញអ្នកណាដែលធ្វើបទបង្ហាញឡើងខាងខ្មែរយើងថា presentation ហ្នឹងណាតែប៉ិតយើងថាខ្មែរយើងប្រើពាក្យកន្លែងអត់ស្អាតត្រូវជួយកូនសិស្សយើង present to present ឡើងខ្ញុំឡើង present មិនមែនខ្ញុំឡើង presentation ទេthe presenter cite the author very well អញ្ចឹងអ្នកធ្វើបទបង្ហាញបានដកស្រង់ពីអ្នកនិពន្ធយ៉ាងបានយ៉ាងល្អអូខេបុប្ផា claim that she didn't steal the money បុប្ផា claim that she didn't steal the money claim បបែរថាម៉េចអះអាងណាគាត់អះអាងបញ្ជាក់ណាអញ្ចឹងបុប្ផាអះអាងថានាងមិនបានលួចលុយទេណា steal ឬថាលួចអញ្ចឹងបុប្ផា claim that she didn't steal the money បុប្ផាអះអាងថានាងមិនបានលួចលុយគេទេ the audience claps loudly after his speech audience បបែរថាម៉េច audience បបែរថាទស្សនិកជនឬក៏អ្នកមើលណាទស្សនិកជនអញ្ចឹងតាមទូទួសក៏ដោយអ្នកមើលទូទួសក៏ជា audience អ្នកមើលពេលដែលយើងគេពេលទៅប្រជុំទៅអីយើងនឹងស្ដាប់គេនិយាយហ្នឹងហៅ audience ណាណាហើយពេលដែលយើងទៅសិក្ខាសាលាអីមានគេនិយាយគេអីយើងអ្នកមើលហ្នឹងអ្នកស្ដាប់គេហ្នឹងគេហៅ audience អូខេ the audience claps clap បបែរមិនមិនទះដៃវិញណា clap loudly ទះដៃយ៉ាងលឺ after his speech speech បបែរតែមិនបបែរថាការថ្លែងសន្ទរកថាឬក៏សន្ទរកថាអញ្ចឹងទស្សនិកជនបានទះដៃយ៉ាងខ្លាំងៗឬក៏យ៉ាងខ្លាំងៗបន្ទាប់ពីសន្ទរកថារបស់គាត់អូខេ The audience claps loudly after his speech ទស្សនិកជនបានទះដៃយ៉ាងខ្លាំងបន្ទាប់ពីសន្ទរកថារបស់